បាត់សម្ពាធពាក់កណ្ដាលអូនវាធ្លាយនេះទៅបាញ់បានជិត40ម៉ែត្រទៅបាញ់បានដល់30ជាងធ្លាយបាត់បងបាត់ចឹងកាត់គៀបស្មីបងកាត់ចោលអាមកង់មុនបោះចោលមុនកំប្រើទេអាចាស់ធ្លាយកំប្រើទេហើយចាំយកអាសុងវិញយកមកគៀបជាមួយទៅយកថ្មី4 បាទបងបាទមុនដើរមកកន្លែងដងបាញ់មកឈរកន្លែងដងបាញ់